ឈប់សិនឈប់សិនចាំខ្ញុំហងសុំទោសលោកសុំទោសហួយខ្ញុំអត់បានប្រយ័ត្នលុយណាស់ណាទៅឯងខំនិយាយសុំទោសប៉ុណ្ណឹងឯងនៅធ្វើមិនលឺទៀតបែបគិតថាខ្លួនឯងជាប្រុសស្អាតឯងមើលទៅមុខឡើងធំមុខងាប់មុខមិនរីកមនុស្សនេះមើលមកគ្មានរិស័យក្នុងខ្លួនទេ គាត់ឈ្មោះវីគាត់ជាបុគ្គលិកមហាត់ការក្រុម Digital Marketing របស់យើងគាត់មកជួយការងារទាំងអស់របស់ស៊ីង មួយណាឈ្មោះស៊ីងព្រោះអីខ្ញុំត្រូវជាជំនួយការរបស់គាត់ហ៎គាត់អត់តន់មកទេមែន ចូលមកជួបបងតិចជួបឥឡូវហ្នឹងម៉ោងហ្នឹងពេលហ្នឹង ពេលចូលទៅនិយាយស្ដីប្រាប់យ៉ែងពូបងស៊ីងណាគាត់ជាមនុស្សមាត់ចត់គាត់អត់ចូលចិត្តពីណានិយាយឆ្លើយដាក់គាត់ហើយនឹងតមាត់គាត់ទេ នៅក្រុមទីផ្សាររបស់យើងហាមដាច់ខាតអ្នកដែលធ្វើការជាមួយគ្នាស្រឡាញ់គ្នា ខ្ញុំអាចមានស្នេហាដល់របៀបណាទៅខ្ញុំចូលមកឃើញតាស្រីមានតែពីរនាក់ហ្នឹងអញ្ចឹងតតាខ្ញុំមានស្នេហាជាមួយនឹងលោកប្រធាន រឿងហាត់ការជួបស្នេហ៍ទស្សនារឿងពេញនៅលើ Sastra Film App មានតែនៅលើ app Sastra Film តែមួយគត់។